ពីបាក់យ៉ាងណាកាយវិការមិនធ្វើតាមបញ្ជាឃើញថប់អីយ៉ាងនិងមិនដងរងាចង់បានគ្នាមកគិមកើតើបជុំមុខហើយបាយគ្នាបន្តិចមុនសោះមានអារម្មណ៍ថាដូចឃ្លាតយូរណាស់ចាប់កន្ទូរសំចង់ខលទៅឆ្លងឆ្លងសង្សារអើយនឹងអូននឹងជីវ៉ាចង់ប្រាប់ថានឹកអូននឹកអូននឹកខ្លាំងណាស់នឹងដល់ថ្នាក់ដេកលក់ពោមិនស្គប់ពេលបាត់ភ្នែកកាលណាចេញតែយោសំកិនឡំឡំខ្លាចអូនព្រួលប្រែចិត្តសេ